មានសួរលោកគ្រូមានការស្អីគឺចង់ឲ្យលោកគ្រូជួយហ្នឹងណាយើងគ្រូអធិនមុននគមអមអាមបកែកាប់ប្រមុតដុតប្រទេសស៊ីភ្លើងស៊ីចានហោះហើរលើអាកាសមិនកន្លែងកែសម្ផស្សម៉ាសាមេកអាប់ទេបងត្រូវកន្លែងផ្សេងទៅម៉ែខ្ញុំលោកគ្រូពួកម៉ាក់ខ្ញុំនេះបានយើងថាឯងទៅពេទ្យល្អជាងម៉ែខ្ញុំលោកគ្រូនេះអត់អីគេនេះគ្រូចង់ឲ្យលោកគ្រូជួយចុះមុនកុំអាឋានមហាទងន់កថាដែលធ្ងន់វាមានតែកថាដែកហើយចង់បាត់ដែកប្រភេទអីខ្វល់ថាដែកប្រភេទអីគឺសំខាន់ធ្ងន់មកចំកន្លែងហើយកន្លែងយើងនេះដែកសើប្រេណេមសំទុះពីឫសតិចអាឡូគ្រូធំកំពុងចុះរវល់សូមព្យាយាមម្ដងទៀតនៅពេលក្រោយសូមអរគុណមាននិស័យមាននិស័យប្រពន្ធសំឡាញ់ខ្ញុំនឹកឯងប្រពន្ធយើងនៅក្នុងនឹងគឺនាងពួនស្អាតណាស់ម៉ែលោកគ្រូអាឋានមហាជំនុនបាទលោកគ្រូស្ដាប់យើងណាហាមដាច់ខាតណាកុំឲ្យបាត់ឲ្យសោះព្រោះវាជារបស់ប្រកែស្លឹកនេះរបស់នេះ30ឆ្នាំបានធ្វើបានម្ដងហាមបាត់ដាច់ខាតចាំសម្ដីយើងណាបើបាត់ក្នុងវត្តសបោធ្ងន់ណែធ្ងន់គឺហ្នឹងប៉ុណ្ណឹងធ្ងន់ប៉ុណ្ណឹងចុះចាប់សិនប៉ុន្តែត្រូវតមបើមិនតមទេគឺវាលែងប្រកែហើយតមមកគេលោកពងទាជៀនត្រីប្រមាបាទលោកគ្រូបកាកោះកុងបាទលោកគ្រូដាក់ឲ្យត្រជាក់អានឹងរត់តមដាតគូឆាគ្រឿងដាតគូជាពិសេសចង្រិតបំពងជាពិសេសអាចចង្រិតដងយកស្រីដីហាមដាច់ខាតជួងអគុំមានពាក្យពន់ឲ្យមួយចង្រិតគូវារបស់ឆ្ងាញ់តមជឿមជឿជឿខ្ញុំសុំអីលោកគ្រូមួយយ៉ាងបានទេលោកគ្រូសុំស្អីគ្រូជួយបិទមាត់ឆែបលោកគ្រូទៅចង់បិទមាត់យើងឯងទិញឡាយសិនយើងទៅ20000នេះផ្ដាស់យើងមិនមកលុយទេសុំ5រៀលទៀតមកអត់ទៅអូអូអូម៉េចឯងពូម៉ែធ្ងន់មកគេមែនណោះឃើញប្រកែទេអានេះពុកផុយប៉ុណ្ណឹងជន់បាក់ទៀតចាំដល់សងលុយអានេះយើងមកហើយចុះលោកគ្រូមិនគិតតែសងផ្លោកខ្ញុំអត់ទេ
យើងមិនខ្វល់សំខាន់ចំណូលអង្គរ DC ទស្សនាភាពយន្តនៅកន្លែងរបស់អ្នក